សួស្តីបងប្អូនទាំងអស់គ្នាភាគច្រើនបងប្អូនប្រកាសជាចូលចិត្តឆាត្រកួនណាស់ព្រោះវាងាយស្រួលក្នុងការចម្អិននិងមានរសជាតិឆ្ងាញ់ប៉ុន្តែបងប្អូនភាគច្រើនក្រោយពេលឆាត្រកួនរួចវាប្រែទៅជាពណ៌ខ្មៅមិនស្រស់ល្អហើយស្វិតមិនស្រួយទៀតថ្ងៃនេះដែរខ្ញុំសូមណែនាំពីវិធីឆាត្រកួនចិនមួយបែបជាមួយនឹងសាច់ជ្រូកឲ្យមានរសជាតិឆ្ងាញ់ដូចជាមេចុងភៅនៅក្នុងហាងប្រសិនបើបងប្អូនចូលចិត្តវីដេអូរបស់ខ្ញុំសូមកុំភ្លេច Subscribe Channel របស់ខ្ញុំផងណាអរគុណទុកជាមុន